ពានឆ្លងកាត់ស្ទឹងរិស័យជ្រុំគឺជាស្ពានដែលខ្ពស់ជាងគេនៅកម្ពុជាស្ពានឆ្លងកាត់ស្ទឹងរិស័យជ្រុំគឺជាស្ពានដែលខ្ពស់ជាងគេនៅប្រទេសកម្ពុជាស្ថិតនៅភូមិឆៃលុកឃុំអូសោមស្រុកវាវែងខេត្តពោធិ៍សាត់ក្នុងគម្រោងសាងសង់ផ្លូវជាតិលេខ10តភ្ជាប់ពីខេត្តបាត់ដំបងពោធិ៍សាត់កោះកុងត្រង់គីឡូម៉ែត្រលេខ128+915ស្ពាននេះមានកម្ពស់90ម៉ែត្រប្រវែង530ម៉ែត្រទទឹង10ម៉ែត្របន្ទុកនៃស្ពានរចនាតាមស្តង់ដារចិន Highway កម្រិត3ដែលមានបន្ទុក design load ចំនួន55តោនហើយគម្រោងចំណាយថវិកាអស់ 22.92 លានដុល្លារអាមេរិកនិងរយៈពេលសាងសង់28ខែពោលគឺសាងសង់ឡើងនាខែកុម្ភៈឆ្នាំ2023និងគ្រោងបញ្ចប់ការសាងសង់នាខែឧសភាឆ្នាំ2025